បាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរបាទសម្រាប់យប់ថ្ងៃច័ន្ទទី22ខែមេសាត្រូវជាថ្ងៃ14កើតខែចែកឆ្នាំផោះឆស័កពុទ្ធសករាជ2567គ្រិស្តសករាជ2024បាទជាដំបូងនេះសូមជូនមេត្តាព័ត៌មានប្រចាំថ្ងៃអ្នកខ្លោះមើលប្រមានថាការវាយប្រហារទៅលើបុរដ្ឋខ្មែរអូស្ត្រាលីលោកសានមុនឆៃធ្វើឡើងក្រោមគំនុំសងសឹកនយោបាយលោកគឹមសុខប្រកាសផ្អាករិទ្ធិគុណលោកហ៊ុនសានរយៈពេលមួយខែដើម្បីស្វែងរកការបង្រួបបង្រួមជាតិអ្នកសង្កេតការណ៍អះអាងថាការធ្លាក់ចុះនៃការគោរពសិទ្ធិមនុស្សជាកត្តាចម្បងធ្វើឲ្យកម្ពុជាបាត់បង់ទាំងសេដ្ឋកិច្ចនិងធនធានមនុស្សសម្រាប់កសាងជាតិអញ្ញាធិបតេយ្យកម្ពុជាបណ្ដេញជនជាតិវៀតណាមចំនួន231នាក់ចេញពីកម្ពុជាជាប់ពាក់ព័ន្ធនឹងបទល្មើសឆបោកតាមប្រព័ន្ធអនឡាញប្រធានាធិបតីអ៊ុយក្រែនជឿថាជំនួយអាមេរិកដែលសភាសម្ដេចអនុម័តនឹងធ្វើឲ្យអ៊ុយក្រែនឈ្នះរុស្ស៊ីបាទជាបន្តទៅនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្តាអ្នកខ្លាំមើលស្ថានភាពកម្ពុជាចោទថាការវាយប្រហារទៅលើសកម្មជនបកប្រឆាំងខ្មែរអូស្ត្រាលីលោកសានប៊ុនឆៃគឺជាការធ្វើឡើងក្រោមគំនុំសងសឹកនយោបាយរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតដែលមានអង្គការចាត់តាំងពីថ្នាក់លើរបស់គណៈបកប្រជាជនកម្ពុជាដែលជាសំណុំរឿងមួយនិងគ្មានការស្វែងរកយុត្តិធម៌ពីសមាជិកកម្ពុជាឡើយអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការសងសឹកគំនុំនយោបាយនេះគឺជាមូលហេតុចេញពីសកម្មភាពរបស់លោកសានប៊ុនឆៃដែលតែងតែធ្វើសកម្មភាពបដកម្មជាមួយពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីកន្លងមកដែលជំរុញឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតងាកទៅរកការដឹកនាំដោយការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យខណៈការអនុវត្តសិទ្ធិបញ្ចេញមតិបែបនេះក៏ស្របទៅនឹងរដ្ឋធម្មនុញ្ញដែរលោកម៉ែនណាតលើកឡើងថាបើរដ្ឋាភិបាលកម្ពុជាជារដ្ឋាភិបាលគោរពសិទ្ធិពលរដ្ឋពិតប្រាកដអំពើវាយប្រហារដល់ប្រជាស័យបែបនេះនឹងមិនអាចកើតមាននៅកម្ពុជាទៅលើអ្នកតស៊ូដើម្បីសេរីភាពដើម្បីសិទ្ធិពលរដ្ឋនិងដើម្បីប្រជាធិបតេយ្យបានទេព្រោះសិទ្ធិទាំងអស់នេះសុទ្ធសឹងតែមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាទាំងអស់អនុប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាដែលបន្តការដឹកនាំពីឪពុកទៅកូនសប្តាហ៍ថ្ងៃមិនអាចកែប្រែទៅរកប្រព័ន្ធដឹកនាំរបស់កម្ពុជាឲ្យទៅជាប្រព័ន្ធល្អបានទេគឺមានតែរុលតរកការដឹកនាំបែបពួកនិយមនិងគ្រួសារនិយមដោយប្រទេសកូរ៉េខាងជើងប៉ុណ្ណោះដូច្នេះស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាមានតែធ្លាក់ទៅក្នុងស្ថានភាពដែលកាន់តែអាក្រក់ទៅជាមិនខានកាលពីថ្ងៃទី10ខែមេសាឆ្នាំ2024អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដ៏សកម្មម្នាក់គឺលោកសានប៊ុនឆៃត្រូវបានជន់មិនស្គាល់មុខវាយឲ្យបីក្បាលចំនួន8ធ្នេអំឡុងពេលដែលលោកនាំក្រុមគ្រួសារធ្វើដំណើរកំសាន្តដោយរថយន្តមុនពេលបុណ្យចូលឆ្នាំខ្មែរនៅកណ្ដាលក្រុងបាត់ដំបងខេត្តបាត់ដំបងការវាយប្រហារនេះធ្វើឡើងនៅចំណុចក្បែរធនាគារមួយកន្លែងកណ្ដាលទីរួមខេត្តបាត់ដំបងហើយស្ថិតនៅក្នុងស្ថានភាពនោះជនដៃដល់បាននាំគ្នាបិទទ្វាររថយន្តរបស់លោកសានប៊ុនឆៃដើម្បីរារាំងសាច់ញាតិដែលនៅក្នុងឡានមិនឲ្យចេញមកជួយរូបលោកនោះទេបើទោះបីជានៅម្ដុំធនាគារនោះមានសន្តិសុខធនាគារកំពុងយាមកាមនិងមានមនុស្សជាច្រើនអ្នកចេញចូលក្នុងធនាគារនោះយ៉ាងណាក៏ដោយ
ក្រោយការវាយប្រហារនេះបានត្រឹមតែ2ថ្ងៃប៉ុណ្ណោះលោកសានប៊ុនឆាយបាននាំក្រុមគ្រួសារត្រឡប់ទៅប្រទេសអូស្ត្រាលីវិញគឺនៅថ្ងៃទី12ខែមេសាឆ្នាំ2024កន្លងទៅនេះចាប់តាំងពីថ្ងៃទី10រហូតដល់ថ្ងៃទី22ខែមេសាឆ្នាំ2024នេះគឺមានរយៈពេល12ថ្ងៃហើយប៉ុន្តែសមត្ថកិច្ចខេត្តបាត់ដំបងនៅមិនទាន់អនុវត្តច្បាប់ចាប់ជនដៃដល់យកមកផ្ដន្ទាទោសបាននៅឡើយទេតើតន្តឹងបញ្ហានេះស្នងការនគរបាលខេត្តបាត់ដំបងលោកសាទកំសានបានអះអាងក្រោយទទួលបាននៅដំណឹងពីជនរងគ្រោះថាសមត្ថកិច្ចមិនទាន់អាចកំណត់ជាក់លាក់ដើម្បីចាប់ជនល្មើសបាននៅឡើយទេដោយសារតែម្ចាស់ពាក្យបណ្ដឹងមិនបានសហការនិងផ្ដល់ព័ត៌មានដល់សមត្ថកិច្ចឲ្យបានច្បាស់លាស់ការវាយប្រហារដែលគេសង្កេតឃើញថាមានទំនោរទៅរកនិន្នាការនយោបាយក្រោមការដឹកនាំរបស់រដ្ឋាភិបាលថ្មីលោកហ៊ុនម៉ាណែតដែលមានវ័យជាង7ខែនេះបានកើតមានជាលើកទី3ហើយបន្ទាប់ពីមានការវាយប្រហារជាលើកដំបូងទៅលើអ្នកជំនាញកសិកម្មនិងជាសកម្មជនសង្គមដែលរិះគន់រដ្ឋាភិបាលមិនសុចរិតមាត់គឺលោកនេះណាកាលពីចុងខែមករាឆ្នាំ2024កន្លងទៅចំណែកលើកទី2គឺការវាយប្រហារទៅលើសកម្មជនកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសលោកស្រុនស្រុនដែលត្រូវបានជន់មិនស្គាល់មុខលបវាយពីក្រោយខ្នងក្នុងបរិវេណវត្តពូនសាងក្នុងខេត្តសមុទ្រប្រកានប្រទេសថៃបណ្ដាលឲ្យរបួសចំក្បាលហូរឈាមស្រោចលើដងខ្លួនកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2023កន្លងទៅប៉ុន្តែសមត្ថកិច្ចខ្មែរមិនទាន់អាចចាប់ជនដៃដល់យកមកផ្ដន្ទាទោសបាននៅឡើយទេរហូតមកទល់ពេលនេះចំពោះករណីវាយប្រហារទាំងពីរនេះតំណាងរាជអូស្ត្រាលីដើមកំណត់ខ្មែរប្រចាំរដ្ឋ Victoria លោកតាក់មេងហៀងបានសរសេរនៅលើគណនី Facebook របស់លោកកាលពីចុងសប្ដាហ៍កន្លងទៅនេះថាលោកទាមទារឲ្យសមាជិកបើកការស៊ើបអង្កេតរងអ្នកទទួលខុសត្រូវដើម្បីផ្ដល់យុត្តិធម៌ដល់លោកសានប៊ុនឆាយនិងក្រុមគ្រួសារនិងធានាថាកុំឲ្យមានករណីដូចនេះកើតមានឡើងជាលើកទី2លោកបន្តថាពលរដ្ឋខ្មែរគ្រប់រូបទោះរស់នៅប្រទេសណាឬក៏ទីណាក៏ដោយត្រូវតែទទួលបាននូវសុវត្ថិភាពនិងសេរីភាពក្នុងការបញ្ចេញមតិទោះពួកគេមានទស្សនៈនយោបាយខុសគ្នាក្តីអ្នកសង្កេតការខ្លះនិយាយថាការវាយប្រហារដោយអំពើហិង្សាក្នុងរបបដឹកនាំរបស់លោកហ៊ុនម៉ាណែតហាក់មានលក្ខណៈស្រដៀងគ្នាទៅនឹងការដឹកនាំរបស់លោកហ៊ុនសែនជាង40ឆ្នាំកន្លងមកដែរជាក់ស្ដែងទិន្នន័យសង្គមស៊ីវិលបង្ហាញថាចាប់តាំងពីដើមឆ្នាំ2019មកសកម្មជនគណបកប្រឆាំងជាច្រើនអ្នកត្រូវបានជន់មិនស្គាល់មុខលបវាយប្រហារបណ្ដាលឲ្យមានរបួសយ៉ាងធ្ងន់ធ្ងររហូតមានអ្នកខ្លះបាក់ដៃបាក់ជើងបាក់ឆ្អឹងជំនីបីក្បាលជាដើមប៉ុន្តែសមាជិកកម្ពុជាមិនដែលចាប់ជន់ដៃដល់យកមកផ្ដន្ទាទោសបានម្នាក់ណាម្ដងនោះឡើយបើទោះបីជាមានផុសតាងតាមកាមេរ៉ាសុវត្ថិភាពយ៉ាងណាក៏ដោយអ្នកវិភាគប្រកាសទុកពេលមួយខែមិនរិះគន់រឿងនយោបាយសង្គមដើម្បីរងចាំស្ដាប់ការឆ្លើយតបរបស់លោកហ៊ុនសែនក្នុងការស្វែងរកការបង្រួបបង្រួមជាតិអ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកគឹមសុកសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថាលោកនឹងទុកពេលមួយខែបន្ទាប់ពីការបង្ហោះសេណារីយ៉ូដំណោះស្រាយវិបត្តិនយោបាយនៅកម្ពុជារបស់លោកនៅពេលនេះដោយមិនរិះគន់រឿងនយោបាយសង្គមនិងផ្អាកធ្វើយុទ្ធនាការទាមទារយុត្តិធម៌កុំសុំយុត្តិធម៌រយៈពេលមួយខែផងដែរដើម្បីរងចាំស្ដាប់ការឆ្លើយតបរបស់លោកហ៊ុនសែនចំពោះសេណារីយ៉ូដែលលោកលើកឡើងអំពីការបង្រួបបង្រួមជាតិខាងលើនេះព្រោះថាឆន្ទៈរបស់លោកពិតប្រាកដគឺចង់ឃើញខ្មែរចេះផ្សះផ្សាបង្រួបបង្រួមជាតិតែប៉ុណ្ណោះលោកគឹមសុកលើកឡើងថាបើលោកហ៊ុនសែនផ្សះផ្សាបង្រួបបង្រួមជាតិនៅពេលនេះគាត់នឹងទទួលបាននៅទាំងអំណាចនិងកិត្តិយសដោយថ្លៃថ្នូរពីប្រជាជាតិខ្មែរទូទាំងប្រទេសក្នុងនោះនយោបាយឆ្នះឆ្នះរបស់គាត់ក៏នឹងត្រូវខ្មែរគ្រប់ភាគីលើកដំកើងជាតិជាមតិរួមរួមជាតិថែមទៀត
ប៉ុន្តែផ្ទុយទៅវិញបើគាត់មិនចេះផ្សះផ្សាជាតិនោះទេនោះក្រុមគ្រួសារនិងខ្លួនគាត់ផ្ទាល់បានតែអំណាចមិនស្របច្បាប់តែប៉ុណ្ណោះហើយការបញ្ចោយបញ្ចោលពីអ្នកនយោបាយឆ្នះឆ្នះរបស់គាត់កន្លងមកក៏ជាការបញ្ចោយបញ្ចោលដើម្បីទាញយកផលប្រយោជន៍ពីខ្លួនគាត់និងក្រុមគ្រួសាររបស់គាត់ដែរអ្នកវិភាគនយោបាយរូបនេះអះអាងថាប្រសិនបើមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនមិនអាចផ្សះផ្សាបង្រួមជាតិនៅពេលនេះបានទេនោះមនុស្សដែលចាញ់ធំបំផុតទៅថ្ងៃអនាគតគឺក្រុមគ្រួសាររបស់គាត់ទាំងមូលប៉ុន្តែបើគាត់ព្រមដោះស្រាយវិបត្តិនយោបាយប្រទេសជាតិឲ្យមានភាពឯកភាពជាតិទៅវិញនោះអ្នកដែលឈ្នះធំជាងគេក៏ជាគ្រួសាររបស់គាត់ហើយពលរដ្ឋខ្មែរនៅទូទាំងប្រទេសក៏នឹងទះដៃអបអរសាទររីករាយអស់ចិត្តថែមទៀតដែរអ្នកវិភាគនយោបាយរូបនេះសង្ឃឹមថាលោកហ៊ុនសែននឹងពិចារណាសេណារីយ៉ូដំណោះស្រាយនយោបាយដែលខ្លួនបានលើកឡើងខាងលើនេះដោយមានវត្តមានលោកហ៊ុនសែនជួបគ្នាជាមួយនឹងអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីនិងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាជជែកគ្នាក្នុងពេលសំស្របឆាប់ទាន់ស្ថានភាពជាតិតម្រូវនៅពេលនេះការអះអាងនេះធ្វើឡើងស្របពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងធ្លាក់ចូលក្នុងវិបត្តិធ្ងន់ធ្ងររវាងអ្នកនយោបាយនិងអ្នកនយោបាយដោះស្រាយមិនចេញអស់រយៈពេលជាច្រើនឆ្នាំមកហើយវិបត្តិជាប់គាំងនយោបាយនៅកម្ពុជាត្រូវគេមើលឃើញថាកំពុងដើរដល់ផ្លូវទាល់ដោះស្រាយមិនចេញគណៈមេដឹកនាំនយោបាយធំៗមិនបានយកចិត្តទុកដាក់ដោះស្រាយវិបត្តិជាតិដែលកំពុងតែញោមញីពលរដ្ឋរបស់ខ្លួននោះទេបើទោះបីជាសហភាពអឺរ៉ុបនិងបណ្ដាប្រទេសលោកសេរីជាច្រើនជំរុញឲ្យអ្នកនយោបាយខ្មែរវិលទៅរកការចរចាបញ្ចប់ចំនួននយោបាយដោយតម្កល់ប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍បុគ្គលឬបក្សរបស់ខ្លួនយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងសេណារីយ៉ូដំណោះស្រាយវិបត្តិនយោបាយកម្ពុជារបស់លោកកឹមសុខបាននាំឲ្យមានការសាទរពីតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិមួយរូបដែរតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺរបស់បក្សសង្គ្រោះជាតិគឺលោកស៊ុនរីដាបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថាលោកហ៊ុនសែនគួរយកគំនិតរបស់លោកកឹមសុខទៅពិចារណាសម្រាប់ដំណោះស្រាយវិបត្តិនយោបាយរវាងខ្មែរនិងខ្មែរដើម្បីផលប្រយោជន៍ខ្មែរមកទល់នឹងពេលនេះពន្លឺនៃការចរចានយោបាយនៅកម្ពុជានៅមិនទាន់មានសង្ឃឹមនៅឡើយទេគណៈមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីថ្មីរបស់កម្ពុជាគឺលោកហ៊ុនម៉ាណែតនៅតែប្រកាសតាមកំទេចក្រមដែលប្រឆាំងនឹងរដ្ឋាភិបាលសប្ដាហ៍ថ្ងៃនេះដដែលតែកិនទៅនឹងបញ្ហានេះមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនធ្លាប់បានអះអាងកាលពីពេលកន្លងទៅថាលោកបានធ្វើកិច្ចការច្រើនណាស់ក្នុងការដឹកនាំជាតិរកការបង្រួបបង្រួមជាតិរវាងខ្មែរនិងខ្មែរប៉ុន្តែភាគីនយោបាយក្រមប្រឆាំងមិនយល់អំពីការបង្រួបបង្រួមជាតិនេះទេលោកហ៊ុនសែនប្រមាណថាសូមឈប់ស្រមើស្រមៃថាលោកនឹងធ្វើការចរចារកដំណោះស្រាយនយោបាយទៀតទៅហើយពួកអ្នកដែលមានទុះត្រូវតែទទួលជាប់គុកពី2ភាគ3ជាមុនសិនចាំគិតដល់រឿងនៃការលើកលែងទុះឬបន្ធូរបន្ថយទុះទៅថ្ងៃក្រោយទៀតក្រុមអ្នកសង្កេតការណ៍លើកឡើងថាការដឹកនាំនយោបាយរបស់លោកហ៊ុនសែនចាប់តាំងពីឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីពីឆ្នាំ1985មកបានប្រើអំណាចហួសដែនកំណត់ដោយជាការចាប់សកម្មជនសង្គមរំលោភរដ្ឋធម្មនុញ្ញរំលោភព្រះមហាក្សត្ររំលាយបកប្រឆាំងនិងចាប់ប្រធានបកសង្គ្រោះជាតិដាក់ពន្ធនាគារទាំងអយុធធរជាដើមប្រពន្ធដដែលបន្ថែមទៀតថាកម្ពុជាមិនអាចស្វែងរកការសាមគ្គីជាតិរវាងខ្មែរនិងខ្មែរបានទេបើលោកហ៊ុនសែននៅតែបន្តនយោបាយតាមរបបកុម្មុយនីសដូចសប្តាហ៍ថ្ងៃនេះដូច្នេះដើម្បីឲ្យមានការរួបរวมមួយដោយពិតប្រាកដក្រុមអ្នកនយោបាយដែលស្រឡាញ់ប្រជាធិបតេយ្យត្រូវតែប្រមូលផ្ដុំកម្លាំងគ្នាផ្លាស់ប្ដូរទម្រង់រដ្ឋាភិបាលផ្ដាច់ការជាមុនសិននោះទើបកម្ពុជាមានពលិនៃការផ្សះផ្សាជាតិឡើងវិញចាប់តាំងពីចុងឆ្នាំ2020មកសហភាពអឺរ៉ុបនិងបណ្ដាប្រទេសលោកសេរីជាច្រើនបានជំរុញឲ្យអ្នកនយោបាយខ្មែរវិលទៅរកការចរចាបញ្ចប់ចំនួននយោបាយដោយតម្កល់ផលប្រយោជន៍ជាតិជាធំជាងផលប្រយោជន៍បុគ្គលឬបក្សរបស់ខ្លួនប៉ុន្តែមកទល់ពេលនេះពន្លឺនៃការចរចានយោបាយនៅកម្ពុជានៅមិនទាន់មានច្រកចេញនៅឡើយទេគណៈគំនុំនយោបាយបុគ្គលរបស់អ្នកនយោបាយខ្មែរ
ក៏កំពុងតែបង្កភ្លើងឆាបឆេះកម្ពុជាកាន់តែខ្លាំងសប្តាហ៍ថ្ងៃនេះដែរនោះលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណអ្នកសង្កេតការណ៍ព្រមមានថាការធ្លាក់ចុះនៅការគោរពសិទ្ធិមនុស្សនៅកម្ពុជានឹងបាត់បង់អ្វីបន្តិចម្តងបន្តិចម្តងរាប់ចាប់តាំងពីសេដ្ឋកិច្ចរបស់ប្រទេសនិងធនធានមនុស្សសម្រាប់កសាងជាតិអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនិងការស្រាវជ្រាវលោកសេសជាតិបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថារូបភាពនានានៃការគាបសង្កត់សិទ្ធិមនុស្សនៅកម្ពុជាមិនមែនជាមធ្យោបាយបំបត្តិការតវ៉ារបស់ពលរដ្ឋទេប៉ុន្តែវាជាចំណុចធ្វើឲ្យពលរដ្ឋមានកំហឹងនៅក្នុងចិត្តទៅវិញតែប៉ុណ្ណោះលោកបានថែមថាចំណែកអ្នកវិភាគចំណែកអ្នកវិនិយោគបរទេសនានាក៏ខ្លាចរអាមិនហ៊ានមករកស៊ីនៅកម្ពុជាដែរនៅពេលដែលគេសង្កេតឃើញថាកម្ពុជាមានការគាបសង្កត់សិទ្ធិពលរដ្ឋដូច្នេះហើយបញ្ហានេះនឹងធ្វើឲ្យកម្ពុជាខាត់បងសេដ្ឋកិច្ចជាតិដ៏ធំដោយខ្លួនឯងលោកសេសជាតិលើកឡើងថាក្រៅពីខាត់បងសេដ្ឋកិច្ចកម្ពុជាក៏នឹងបាត់បង់ធនធានមនុស្សក្នុងការកសាងជាតិដែរព្រោះថាធនធានមនុស្សសម្រាប់អភិវឌ្ឍប្រទេសជាតិមិនមែនទាល់តែគ្រប់គ្រងរដ្ឋាភិបាលឬបកកណ្ដាលអំណាចនោះទេលោកបន្តថាធនធានមនុស្សដែលគ្រប់គ្រងរដ្ឋាភិបាលខ្លះត្រូវគេមើលឃើញថាមិនបានចូលរួមកសាងប្រទេសជាតិឡើយប៉ុន្តែពួកគេមានបំណងទាញយកប្រយោជន៍ពីសង្គមជាតិរបស់ខ្លួនតែប៉ុណ្ណោះរីឯអ្នករិះគន់ពីការដឹកនាំរបស់រដ្ឋាភិបាលក៏មិនមែនមានន័យថាពួកគេបំផ្លាញផលប្រយោជន៍ជាតិនោះដែរលោកអំពីវនីរដ្ឋាភិបាលពិចារណាកែតម្រង់ការដឹកនាំរបស់ខ្លួនឱ្យបានគ្រប់ជ្រុងជ្រោយឡើងវិញជាពិសេសការលើកស្ទួយឱ្យមានការគោរពសិទ្ធិមនុស្សឱ្យបានទូលំទូលាយព្រោះថាការធ្វើទុកបុកម្នេញទៅលើសកម្មជនសង្គមសកម្មជនសិទ្ធិមនុស្សនិងសកម្មជនបកក្រៅរដ្ឋាភិបាលជាដើមសុទ្ធតែនាំឱ្យកម្ពុជាធ្លាក់ទៅក្នុងភាពអន់ថយស្របពេលដែលកម្ពុជាក៏រងនឹងការរិះគន់ពីការរដ្ឋបិទសេរីភាពក្នុងពេលបច្ចុប្បន្ននេះដែរនោះកាលពីថ្ងៃទី19ខែមេសាឆ្នាំ2024អ្នកជំនាញខាងសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាអំពាវនាវរដ្ឋាភិបាលកម្ពុជាបញ្ចប់រាល់ទង្វើនៃការយាយីនិងកាត់ទោសលើអ្នកការពារសិទ្ធិមនុស្សនៅសកម្មជនសង្គមស៊ីវិលជាដើមដោយបដូរមកវិញនៅការអនុញ្ញាតឲ្យពួកគេអាចអនុវត្តនៅសិទ្ធិនានារួមទាំងសិទ្ធិនយោបាយដោយសេរីប្រពន្ធដដែលលើកឡើងថាពួកគេកំពុងតែមើលឃើញនឹងការអនុវត្តរំលោភសិទ្ធិមនុស្សក្នុងការបញ្ចេញមតិការបង្កើតសមាគមនិងការជួបជុំដោយសន្តិវិធីដោយដែលបានធានានៅក្នុងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយធ្ងន់ធ្ងរពីសំណាក់រដ្ឋាភិបាលកម្ពុជាសប្តាហ៍នេះហើយការរឹតបន្តឹងបែបនេះនឹងជះឥទ្ធិពលយ៉ាងអាក្រក់ដល់ការងារសិទ្ធិមនុស្សនិងរារាំងមនុស្សជាច្រើនពីការចូលរួមក្នុងការការពារសិទ្ធិមនុស្សនៅកម្ពុជាអ្នកជំនាញសិទ្ធិមនុស្សអំពាវនាវឲ្យអាជ្ញាធរកម្ពុជាលុបច្បាប់មួយចំនួនជាពិសេសក្រមនីតិវិធីព្រហ្មទណ្ឌដែលមិនស្របតាមស្តង់ដារច្បាប់អន្តរជាតិដោយការចូលរួមពីគណៈបកប្រឆាំងនិងតួអង្គសង្គមស៊ីវិលដើម្បីពង្រីកការចូលរួមទៅលើកកម្ពស់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិសមាគមនិងការជួបជុំដោយសន្តិវិធីដែលមានសារៈសំខាន់នៅក្នុងសង្គមវិជាធិបតេយ្យយ៉ាងណាក៏ដោយកាលពីថ្ងៃទី20ខែសីហាសំទុះខែមេសាឆ្នាំ2024
ស្ថានបេសកកម្មអចិន្ត្រៃយ៍ប្រចាំការិយាល័យអង្គការសហប្រជាជាតិប្រចាំទីក្រុងហ្សឺណែវប្រទេសស្វីសបានចេញសេចក្តីថ្លែងការណ៍បដិសេធទាំងស្រុងចំពោះការចាប់ប្រកាន់ថារដ្ឋាភិបាលកម្ពុជារំលោភបំពានសិទ្ធិនៃការបញ្ចេញមតិសិទ្ធិបង្កើតសមាគមនិងការធ្វើទុកបុកម្នេញទៅលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាទោះជាបែបនេះក្តីគេសង្កេតឃើញថាសកម្មជននានារបស់សកម្មជនសង្គមនិងសកម្មជននយោបាយជាដើមតែងតែរងនឹងការគំរាមកំហែងជុំវិញការអនុវត្តសិទ្ធិបញ្ចេញមតិដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដូចជាមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធសកម្មជនសិទ្ធិមនុស្សកញ្ញាសេងធារីប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសរាយនិងសកម្មជននយោបាយមួយចំនួនទៀតជាដើមមាត្រា41ចែងថាសំទោសមាត្រា41នៃរដ្ឋធម្មនុញ្ញកម្ពុជាចែងថាពលរដ្ឋខ្មែរមានសេរីភាពខាងការបញ្ចេញមតិសេរីភាពខាងសារព័ត៌មានសេរីភាពខាងការបោះពុម្ពផ្សាយសេរីភាពខាងការជួបប្រជុំជាដើមប៉ុន្តែជាក់ស្ដែងត្រូវគេមើលឃើញថារដ្ឋាភិបាលដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាសប្តាហ៍នេះកំពុងអនុវត្តបញ្ច្រាស់ពីខ្លឹមសាររដ្ឋធម្មនុញ្ញរបស់ខ្លួនទាំងស្រុងអាញាធរខេត្តប្រសិទ្ធនុបានបណ្ដេញជនជាតិវៀតណាមចំនួន231នាក់ចេញពីកម្ពុជាតាមច្រកអន្តរជាតិព្រៃចាក់បន្ទាប់ពីរកឃើញថាពួកគេមានជាប់ពាក់ព័ន្ធបទល្មើសឆោបោកតាមអនឡាញដែលប្រព្រឹត្តនៅ3ទីតាំងផ្សេងគ្នាក្នុងខេត្តប្រសិទ្ធនុយោងតាមការចុះផ្សាយរបស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍នៅថ្ងៃទី2សំទោសនៅថ្ងៃទី21ខែមេសាឆ្នាំ2024ឲ្យដឹងថាប្រតិបត្តិការបង្ក្រាបបទល្មើសតាមប្រព័ន្ធអនឡាញក្នុងខេត្តប្រសិទ្ធនុចាប់ផ្ដើមពីថ្ងៃទី12ដល់ថ្ងៃទី5ខែមេសាលើទីតាំងចំនួន3ដោយចាប់បានជនជាតិវៀតណាមចំនួន231នាក់ក្នុងនោះមានស្ត្រីចំនួន41នាក់ប្រពន្ធដដែលអះអាងថាទីតាំងដែលសមត្ថកិច្ចបានចុះបង្ក្រាបមានមួយនៅចំណុចអតីតកាស៊ីណូ Peridol Island ដោយឃាត់បានមនុស្សចំនួន108នាក់ទីតាំងទី2នៅចំណុចថ្មយៈឋិតនៅសង្កាត់លេខ3ដោយឃាត់មនុស្សបានចំនួន35នាក់និងទី3នៅសន្តាគារធានអ៊ីហូអ៊ីនធឺមិនដោយបានឃាត់ខ្លួនមនុស្សចំនួន88នាក់ជនជាតិវៀតណាមដែលចាប់បានត្រូវបណ្ដេញចេញពីកម្ពុជាទាំងអស់តាមច្រកអន្តរជាតិប្រចាំតាក់ទិនទៅនឹងបទល្មើសតាមអនឡាញនេះកាលពីថ្ងៃទី13ខែមេសាឆ្នាំ2024រដ្ឋាភិបាលកម្ពុជាបានធ្វើបច្ចុប្បន្នបញ្ជូនជនជាតិចិនចំនួន130នាក់ទៅប្រទេសកំណើតវិញដែរដោយសង្ស័យថាជាក្រុមឧក្រិដ្ឋកម្មអនឡាញក្នុងចំណោមមនុស្សជាង 1,000 នាក់ដែលសមត្ថកិច្ចកម្ពុជាបានចាប់ខ្លួននៅក្នុងប្រតិបត្តិការបង្ក្រាបល្បែងស៊ីសងអនឡាញនៅក្នុងខេត្តព្រះសីហនុប្រពន្ធដដែលបានលើកឡើងថាជនជាតិចិន103នាក់នេះស្ថិតនៅក្នុងចកកោមជនសង្ស័យសរុបចំនួន1030នាក់ដែលចិននិងកម្ពុជាកំពុងតែត្រៀមធ្វើបច្ចុប្បន្នបញ្ជូនទៅកាន់ប្រទេសចិនវិញជាបន្តបន្ទាប់ក្រសួងសន្តិសុខសាធារណៈចិនមានឆន្ទៈពង្រឹងការអនុវត្តច្បាប់ជាមួយនឹងប្រទេសដៃគូអាស៊ានដើម្បីទប់ស្កាត់បទល្មើសលបែងស៊ីសងអនឡាញការក្លែងបន្លំតាមប្រព័ន្ធទូរគមនាគមន៍និងឧក្រិដ្ឋកម្មអនឡាញផ្សេងទៀតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាលើកឡើងកាលពីពេលកន្លងទៅថាថ្មីត្បិតតែជនល្មើសប្រព្រឹត្តទង្វើឧក្រិដ្ឋកម្មនៅកម្ពុជាប៉ុន្តែកម្រៃនៃអ្នកទទួលបានមិនមែននៅកម្ពុជាទេចុងក្រោយគឺគេពួកគេផ្ទេរលុយទាំងអស់នោះទៅប៉ែកខាងអឺរ៉ុបវិញទាំងអស់លោកថារដ្ឋាភិបាលនៅតែមិនអាចកំណត់អំពីភាពជាក់លាក់ទៅលើក្រុមឧក្រិដ្ឋជនទាំងនោះបាននៅឡើយទេដោយសារតែពួកគេនៅទីងងឹតគណៈរដ្ឋាភិបាលនៅទីភ្លឺស្របពេលដែលជនល្មើសទាំងនោះបានដើរមួយចំហៀនមុនរដ្ឋាភិបាលទៅហើយនោះក្រសួងការបរទេសអាមេរិកកាលពីចុងឆ្នាំ2022បានបញ្ជារបាយការណ៍របស់ខ្លួនស្តីពីការជួយដូរមនុស្សដោយដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជានៅក្នុងបញ្ជីខ្មៅស្ថិតក្រោមការឃ្លាំមើលកម្រិត3ដែលបញ្ជាក់ថាកម្ពុជាស្ថិតនៅក្នុងបញ្ជីខ្មៅ
នៃការជួយដូរមនុស្សធ្ងន់ធ្ងរនៅឡើយលោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងចូលដល់នីតិព័ត៌មានអន្តរជាតិនៅក្នុងរយៈពេល6ខែចុងក្រោយនេះសមរភូមិជាច្រើនដែលតបអ៊ុយក្រែនវាយយកបានពីរុស្ស៊ីកាលពីក្នុងយុទ្ធនាការវាយបកនៅពាក់កណ្ដាលឆ្នាំ2023កំពុងធ្លាក់ក្នុងដៃកងទ័ពរុស្ស៊ីវិញហើយអ៊ុយក្រែនបានប្រាប់ទៅក្រុមផ្ដល់ជំនួយថាអ៊ុយក្រែនកំពុងតែចុះខ្សោយខ្លាំងណាស់នៅការវាយបកវិញដោយសារខ្វះនៅគ្រាប់កំភ្លើងធំមីស៊ីលរយៈចម្ងាយឆ្ងាយនិងប្រព័ន្ធការពារដែនអាកាសលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បានទទូចទៅក្រុមសមាជិក NATO ក្រុមប្រចាំប្រទេសក្រុមប្រទេសឧស្សាហកម្ម G20 ជាពិសេសសហរដ្ឋអាមេរិកត្រូវតែបន្ថែមជំនួយយោធាជាបន្ទាន់បើពុំនោះទេទីតាំងជាច្រើននឹងបន្តធ្លាក់ក្នុងដៃកងទ័ពរុស្ស៊ីលោក Zelensky បានថ្លែងដូចនេះស្របពេលដែលប្រធានាធិបតីរុស្ស៊ី Vladimir Putin បានចេញបទបញ្ជាឲ្យកងទ័ពរបស់លោកវាយយកបានខេត្តចំនួន2នៅក្នុងតំបន់ Donbas ភាគខាងកើតប្រទេសអ៊ុយក្រែនដែលមានខេត្ត Donetsk និងខេត្ត Luhansk តំបន់ដុនបាសមានផ្ទៃដី76,000គីឡូម៉ែត្រក្រឡាតំបន់នេះវាធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលដោយសារតែក្រុមកម្លាំងបបែករដ្ឋវាយយកទឹកដីមកគ្រប់គ្រងដោយក្រុងមូស្គូជាអ្នករៀបចំជំនួយសភាវុធទាំងតាំងពីឆ្នាំ2014នៅពេលដែលក្រុងមូស្គូកាត់យកបានជ្រោយឧបទ្វីបគ្រីមៀតាមរយៈប្រធានាធិបតីអ៊ុយក្រែនលោក Viktor Yanukovych បានចុះហត្ថលេខាយល់ព្រមប្រគល់ដែនដីនេះទៅឲ្យនៅក្នុងចំណុះប្រទេសរុស្ស៊ីប៉ុន្តែភ្លាមៗនេះប្រជាជនអ៊ុយក្រែននិងកងទ័ពរបស់ប្រទេសនេះបានធ្វើបាតកម្មនៅទូទាំងប្រទេសដេញលោក Viktor Yanukovych ចេញពីតំណែងហើយកាត់ទោសពីបទក្បត់ជាតិលោក Viktor និងក្រុមគ្រួសាររបស់គាត់បានរត់ភៀសខ្លួនភ្លាមៗទៅកាន់ប្រទេសរុស្ស៊ីមកទល់នឹងពេលនេះតាមការចុះផ្សាយរបស់សារព័ត៌មានរុស្ស៊ីបានឲ្យដឹងថារុស្ស៊ីបង្កើនកងទ័ពនិងវាយលុកយ៉ាងខ្លាំងលើទ័ពអ៊ុយក្រែនដោយបាញ់កំភ្លើងធំមួយថ្ងៃដល់ទៅជាង30,000គ្រាប់និងបាញ់មីស៊ីលរាប់សិបគ្រាប់រៀងរាល់ថ្ងៃដែលធ្វើឲ្យអ៊ុយក្រែនរងគ្រោះកាន់តែធ្ងន់ធ្ងរក្រុមអ្នកវិភាគពីវិទ្យាស្ថានសង្គ្រាមដែលមានមូលដ្ឋាននៅក្នុងទីក្រុង Washington រួមទាំងរដ្ឋមន្ត្រីការពារជាតិរបស់សហរដ្ឋអាមេរិកលោក Lloyd Austin បានព្រមានថាអាមេរិកជាពិសេសសភាជាន់ទាបអាមេរិកនៅតែអូសពេលវេលាចំពោះការអនុម័តជំនួយយោធាទៅឲ្យអ៊ុយក្រែនឲ្យទាន់ស្ថានភាពគឺជាការផ្ដល់ឱកាសឲ្យរុស្ស៊ីឈ្នះសង្គ្រាមហើយសហរដ្ឋអាមេរិកនឹងមានកំហុសយ៉ាងអាម៉ាស់ចំពោះលោក Biden ដែលជាប្រធានាធិបតីអាមេរិកក៏បានថ្លែងថាបើអ៊ុយក្រែនចាញ់សង្គ្រាមអឺរ៉ុបនឹងជួបគ្រោះថ្នាក់ហើយសហរដ្ឋអាមេរិកនឹងអស់ឥទ្ធិពលជាប្រទេសមហាអំណាចដែលជួយរកសន្តិភាពនិងយុត្តិធម៌សម្រាប់ប្រទេសទុនខ្សោយទៀតហើយមិនតែប៉ុណ្ណោះក្រុមមេដឹកនាំប្រចាំប្រទេសមេដឹកនាំ NATO ក៏ព្រមានគណៈបក្សសាធារណរដ្ឋរបស់អាមេរិកផងដែរប៉ុន្តែបានស្នើឲ្យបកនេះឲ្យឆាប់ដូរចំហជាបន្ទាន់ចំពោះការរាំងខ្ទប់ជំនួយសម្រាប់ប្រទេសអ៊ុយក្រែនតែនៅពេលនេះអ៊ុយក្រែនមានសង្ឃឹមវិញហើយព្រោះតែសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកកាលពីថ្ងៃទី20ខែមេសាបានអនុម័តកិច្ចចប់ជំនួយសរុបចំនួន95,000,000,000សហរដ្ឋអាមេរិកសម្រាប់ជួយអ៊ុយក្រែនអ៊ីស្រាអែលនិងកោះតៃវ៉ាន់ក្នុងនោះអ៊ុយក្រែនទទួលបានជិត61,000,000,000ភ្លាមៗក្រោយទទួលបានដំណឹងល្អស្ដីពីការបោះឆ្នោតយល់ព្រមលើគម្រោងកញ្ចប់ថវិកាជួយអ៊ុយក្រែនជិត61,000,000,000ដែលអ៊ុយក្រែនទៅទាំងរងចាំជាយូរខែមកហើយនោះប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានបង្ហោះសារវីដេអូមួយភ្លាមដោយថ្លែងអរគុណដល់សហរដ្ឋអាមេរិក
លោកបានលើកឡើងថាថវិកានេះនឹងមកជួយសង្គ្រោះជីវិតប្រជាជនអ៊ុយក្រែននិងជួយឲ្យអ៊ុយក្រែនឈ្នះសង្គ្រាមលើលោកពូទីនហើយដែលលោកពូទីននឹងត្រូវតែបរាជ័យកិច្ចចប់ថវិកានេះមានទំហំប្រាក់ជិត $61,000ដែលផ្ដោតទៅលើជំនួយសុខាវុធដែលអ៊ុយក្រែនមានបានទទូចស្នើសុំហើយក៏មានជំនួយផ្សេងទៀតផងដែរសម្រាប់ជួយដល់ប្រជាជននិងមន្ត្រីរដ្ឋការនៃរដ្ឋាភិបាលលោក Zelensky ចំណែកលោក Joe Biden បានអបអរភ្លាមៗដោយបានលើកឡើងថាសភាសហរដ្ឋអាមេរិកបានធ្វើរឿងមួយដែលស័ក្តិសមបំផុតនៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែចំពោះប្រទេសរុស្ស៊ីបានប្រកាសថាជំនួយថវិការបស់អាមេរិកនេះនឹងមកសម្រាប់ប្រជាជនអ៊ុយក្រែនកាន់តែច្រើនជាងមុនទៅទៀតហើយប្រទេសអ៊ុយក្រែនកាន់តែវិនាសធ្ងន់ធ្ងរអ្នកនាំពាក្យសម្រាប់វិមានក្រមឡាំងបានហៅជំនួយរបស់អាមេរិកដែលជួយអ៊ុយក្រែនថាវាដូចជានឹងការយកសាំងទៅជួយពន្លត់ភ្លើងទៅវិញទេហើយក៏មិនអាចធ្វើឲ្យរុស្ស៊ីថប់ថយការវាយលុកបានដែរកិច្ចចប់ជំនួយថវិកាដែលសភាអាមេរិកយល់ព្រមអនុម័តនេះមានទំហំរហូតសរុបទៅដល់$95,000ក្នុងចំណោមថវិកាចំនួន$95,000នោះ60,840,000ដុល្លារអាមេរិកនឹងត្រូវផ្ដោតទៅលើវិបត្តិសង្គ្រាមនៅប្រទេសអ៊ុយក្រែនជាចម្បងក្នុងនោះ23,000,000ដុល្លារអាមេរិកសម្រាប់បំពេញអាវុធរបស់យោធាអាមេរិកឡើងវិញថវិកា26,000,000ដុល្លារទៀតសម្រាប់វិបត្តិសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ក្នុងនោះ9,100,000ដុល្លារអាមេរិកសម្រាប់តម្រូវការផ្នែកមនុស្សធម៌និង8,122,000,000ដុល្លារទៀតសម្រាប់តំបន់ Indo-Pacific ក្នុងនោះរួមមានទាំងកោះតៃវ៉ាន់ដែរសហរដ្ឋអាមេរិកគឺជាអ្នកផ្ដល់ជំនួយធំបំផុតសម្រាប់ប្រទេសអ៊ុយក្រែននៅក្នុងសង្គ្រាមប្រឆាំងការឈ្លានពានរបស់រុស្ស៊ីដែលបានផ្ទុះឡើងចាប់តាំងពីខែកុម្ភៈឆ្នាំ2022មកប៉ុន្តែសភាអាមេរិកមិនបានអនុម័តកិច្ចថវិកាជំនួយទ្រង់ទ្រីធំណាមួយសម្រាប់ប្រទេសអ៊ុយក្រែនគិតចាប់តាំងពីខែធ្នូឆ្នាំ2022មកដោយសារតែបញ្ហាខ្វែងគំនិតគ្នារវាងគណៈបកប្រជាធិបតេយ្យនិងបកសាធារណរដ្ឋឥឡូវនេះមិនមែនមានតែប្រធានាធិបតីអ៊ុយក្រែននោះទេដែលបានសម្ដែងនៅការអរគុណដល់សភាអាមេរិកគឺមេដឹកនាំ NATO លោកអគ្គលេខាធិការ Jens Stoltenberg ក្រុមមេដឹកនាំអឺរ៉ុបជាច្រើនរូបបានហៅសេចក្តីសម្រេចរបស់សភាអាមេរិកគឺជាសញ្ញាវ័យសំពងទៅលើរបបក្រុងមូស្គូដែលជាអ្នកបញ្ឆេះសង្គ្រាមនៅអ៊ុយក្រែនបានលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh សូមជម្រាបថានេះគឺជាការបើកទំព័រជីវិតទី2របស់សារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនៅដើរតាមបន្ទាត់មីគីវិជ្ជាជីវៈសារព័ត៌មាននិយាយទៅការពិតឥតភ័យខ្លាចក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុទ្ធសាស្ត្រសង្គមមិនថិតក្រោមឥទ្ធិពលក្រមបុគ្គលបកឬពួកណាមួយនោះឡើយបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកបាទយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ